6ខែក្រោយមកព្រះជាម្ចាស់បានចាត់ទេវតាកាព្រីយ៉ែលឲ្យទៅភូមិណាសារ៉ែតក្នុងស្រុកកាលីលេដើម្បីជួបនឹងស្រីក្រមុំព្រំចរិយម្នាក់ជាគូដណ្ដឹងរបស់កំឡោះម្នាក់ឈ្មោះយូសែបដែលត្រូវជាញាតិទួងព្រះបាទដាវីតស្រីក្រមុំនោះឈ្មោះនាងម៉ារីទេវតាចូលទៅក្នុងផ្ទះនាងម៉ារីហើយពោលទៅកាន់នាងថាចូលមានអំណរសប្បាយឡើងព្រះអម្ចាស់ក៏ព្រះហឫទ័យនឹងនាងហើយព្រះអង្គគង់ជាមួយនាងពេលឮពាក្យនេះនាងម៉ារីរន្ធត់យ៉ាងខ្លាំងនាងរីកិតក្នុងចិត្តថាតើពាក្យជម្រាបសួរនេះមានន័យដូចម្ដេចទេវតាពោលទៅកាន់នាងថាកុំខ្លាចអីម៉ារីអើយត្បិតព្រះជាម្ចាស់ក៏ព្រះហឫទ័យនឹងនាងហើយនាងនឹងមានកូនសម្រាលបានបុត្រមួយដែលនាងត្រូវថ្វាយព្រះនាមថាយេស៊ូវបុត្រនោះនឹងមានឋានៈដ៏ប្រសើរដំហើយគេនឹងថ្វាយព្រះនាមថាព្រះបុត្រានៃព្រះដ៏ខ្ពង់ខ្ពស់បំផុតព្រះជាម្ចាស់នឹងតាំងបុត្រនោះឲ្យគ្រងរាជលើបល្ល័ង្ករបស់ព្រះបាទដាវីតជាព្រះអយ្យកោរបស់ព្រះអង្គទ្រង់នឹងគ្រងរាជលើរាជលើរាជអ៊ីស្រាអែលអស់កាលជានិច្ចហើយរាជរបស់ព្រះអង្គនឹងនៅឋិតថេរអត់មានទីបញ្ចប់ឡើយនាងម៉ារីសួរទៅទេវតាថាតើធ្វើដោយម្ដេចនឹងឲ្យការនេះកើតឡើងបានបើនាងខ្ញុំរួមរស់ជាមួយបរោះណាបើនាងខ្ញុំរួមរស់ជាមួយបរោះណាផងដូច្នេះទេវតាឆ្លើយទៅនាងថាព្រះវិញ្ញាណដ៏វិសុទ្ធនឹងយាងមកសន្ធិដ្ឋលើនាងគឺរាធានុភាពរបស់ព្រះដ៏ពូពោះបំផុតនឹងក្រងនឹងក្របបាំងនាងហេតុនេះគេនឹងថ្វាយព្រះនាមដល់បុត្រដ៏វិសុទ្ធដែលត្រូវប្រសូតមកនោះថាព្រះបុត្រារបស់ព្រះជាម្ចាស់ម្យ៉ាងទៀតនាងអេលីសាបេតជាញាតិរបស់នាងមានទីពោះ6ខែហើយថ្វីត្បិតតែគាត់មានវ័យចាស់ថែមទាំងជាស្រីអាទៀតផងក៏ដោយព្រោះគ្មានការអ្វីដែលព្រះជាម្ចាស់ធ្វើមិនកើតនោះឡើយនាងម៉ារីពោលទៅទេវតាថានាងខ្ញុំជាអ្នកបម្រើរបស់ព្រះអម្ចាស់សូមឲ្យបានសម្រេចតាមពាក្យរបស់លោកចុះបន្តមកទេវតាចាកចេញពីនាងទៅ